បាទសូមអញ្ជើញទស្សនាបាទគូទី2វគ្គជម្រុះបាទដើម្បីដណ្ដើមប្រាក់លានបាទម៉ារ៉ាតុងបាទគុនខ្មែរបាទគូចូលអន្តរជាតិបាទរវាងបង្គោលក្រហមធឿនធារ៉ាបង្គោលខៀវជូលៀតបាទធឿនធារ៉ាមើលមកប្រែតបាទសាដៀងវ៉ុនវីវ៉ាមែនតើបាទជគុំស្ដាំបាទរបស់ធារ៉ាចូលមកសម្រុកយកតែម្ដងបាទមិនចាំយូរទេសម្រាប់អ្នកទាំងពីរបាទជគុំស្ដាំអូយបាទជគុំហាប់ហាប់តែម្ដងជគុំឆ្វេងបាទរបស់ធារ៉ាវៃវៃនឹងស្កលតែម្ដងបាទសម្រាប់ធារ៉ាដូចបនវិវាម្លេះបាទសម្រាប់ធឿនធារ៉ាបាទកែងស្ដាំរបស់ជូលៀនកែងស្ដាំសងរបស់ធារ៉ាហើយឆ្វេងបាត់ស្ដាំធារ៉ាដល់ឆ្វេងកែងឆ្វេងបាត់ស្ដាំបាត់របស់ធារ៉ាអត់ចាំទុំជើងតែរអិលទឹកនេះធារ៉ាក៏ប៉ុន្តែកែងឆ្វេងបាទសងស្ដាំវិញរបស់ជូលៀនកែងស្ដាំកែងឆ្វេងសងអត់ដល់ដូចគ្នាបាទសូមបញ្ជាក់ថាជូលៀនមកពីប្រទេសបារាំងបាទហើយគាត់ធ្លាប់ប្រកួតឈ្នះបើស័ក្តិសិទ្ធិដល់ពិន្ទុហើយលោកជារាជកុមស្ដាប់ហោក៏ខ្ទាស់ជើងឲ្យដួលបាទបាទជូលៀននេះរឹងដែរបាទអញ្ចឹងវាពិបាកតិចដែរបាទរាក់បុកមិនចង់ស្រុតណាបាទកៃស្ដាំរត់ធារ៉ាកៃឆ្វេងធារ៉ាកៃឆ្វេងធារ៉ាខៃឆ្វេងធារ៉ាអូយបាទវាយចេញច្រើនមែនតើទឹកទី1នេះបើថាការប្រកួតតែ3ទឹកនេះបាទកៃឆ្វេងកែងឆ្វេងមករបស់ធារ៉ាជគុំស្ដាប់ជគុំឆ្វេងបាទបាត់ស្ដាប់គាត់ខ្លោមរបស់ជូលៀនខៃស្ដាប់បដៃសងវិញរបស់ធារ៉ាក៏មិនតែមិនដល់បាទជគុំឆ្វេងរបស់ធារ៉ាជគុំស្ដាប់ធារ៉ាបាទលឿនញ៉ាក្ដារបំបែកបាទគាត់តែចូលមកព្រាមបាទបង្កើតការចាប់អារម្មណ៍ខ្លាំងមែនទែនពីសកម្មភាពរបស់ខ្លួនរបស់ពីអូយបដៃឆ្វេងចង់ស្រុតទៅហើយបាទធារ៉ាអញ្ចឹងខត់វិញបាទសម្រាប់ការខាវឆ្វេងសំរបស់ធារ៉ាមិនវិញបាទជគុំឆ្វេងធារ៉ាជគុំស្ដាំបាទកែស្ដាំបត់ល្អណាស់របស់ធារ៉ាសងវិញបាទរឹងដូចគ្នាបាទសុំសរសើរសម្រាប់អ្នកទាំងពីរព្រោះថាវាយចង់គោដៅល្អលោដូចគ្នាក៏មិនតែរក្សាចង្អុលប្រកួតតាមគាត់ដែរកែស្ដាំនេះបាទតាមមិនលឿនញ៉ាក់ណាមិនរត់ទេរសារគាត់ស្ទុះឡើងមកលឿនបាទគាត់រសារដំណឹងនឹងចំហបើប្រកួតជាបន្តទៀតសម្រាប់ជូលៀនបាទកាច់បាទលឿនញ៉ាក់ណាចាប់បំបែកអូយល្អមែនតើបាទគាត់ថាសម្រុកគ្នាខ្លាំងដូចគ្នាវាយទៅវាយមកត្រូវចាប់គោដៅល្អល្អដូចគ្នាខៅឆ្វេងសៅឆ្វេងបាត់ឆ្វេងទៅតែឆ្វេងទេបាទធារ៉ាបាទឯងនេះចាប់ដឹកទី1បាទសូមអញ្ជើញទស្សនាជាបន្តទៀតទឹកទី2បាទគូម៉ារ៉ាតុងនៅដើមប្រាក់លៀនបាទគុនខ្មែរអន្តរជាតិបាទបង្គោលក្រហមជឿនធារ៉ាបង្គោលខៀវជូលៀនបាទចូលមកមិនបង្អង់ទេមិនខុសពីទឹកមួយទេអាចសន្ទុះខ្លាំងជាងទឹកពីរអូយមកហៅឆ្វេងមិញមិញពេញល្អណាស់បាទរបស់ជូលៀនតែបើតាំងចូលពេញចិត្តរបស់ជូលៀនតែការរឹកពួននឹងតបតវិញបានល្អបាទរបស់ធារ៉ាជគុំស្ដាំបាទធារ៉ាតោះជើងមណ្ឌលរត់ណាស់បាទសម្រាប់ជូលៀនសុំសរសើរបាទហើយឆ្វេងម្នាក់ម្ដាយដូចគ្នា
ម៉ាក់ស្ដាំរដ្ឋធារ៉ាម៉ាក់ស្ដាំធារ៉ាបាញ់ចាក់ចាញ់ថៃឆ្វេងសៅឆ្វេងកែឆ្វេងបាទរដ្ឋធារ៉ាកែឆ្វេងកែរុះបាទរដ្ឋធារ៉ាជិះគុំសាំថែមជូលៀនមិនត្រុតត្រង់ថៃឆ្វេងសខោធារ៉ាកំពុងតែមានឱកាសល្អស្របពេលដែរត្រូវច្រើនទៅលើផ្ទៃមុខសម្រាប់ជូលៀនកែសាំសងរបស់ជូលៀនធារ៉ាបាត់កែឆ្វេងបាទកែសាំរដ្ឋធារ៉ាកែឆ្វេងធារ៉ាកែឆ្វេងធារ៉ាកែសាំធារ៉ាអូយអត់ទួលទេបាទសម្រាប់ជូលៀនកែឆ្វេងកែជូលៀនធារ៉ាតាមបាត់ឆ្វេងវិញម្ដងបាទបាត់កែឆ្វេងធារ៉ាចូលចាប់ខែឆ្វេងសងរបស់ជូលៀនបាទលោកអញ្ញាក្រាចាប់បំបែកយាហ៊ីបាទពិតជារឹងមែនទែនសម្រាប់ជូលៀនគាត់ក្រោមអាយ៉ារ៉ាបាទទួលទាំងលោកអញ្ញាក្រាទៀតបាទរ៉ាតា2ទេបាទគាត់ក្រោមបាទរបស់ជូលៀនធាក់ឆ្វេងមួយទៀតគាត់ក្រោមសងរបស់បាទធារ៉ាត្រូវឆ្វេងបាក់ស្ដាំមិនខិតតែខុសខែឆ្វេងខែមបាទរបស់ធារ៉ាលោកអញ្ញាក្រាញែកបំបែកបាទតាត់ក្រោមរបស់ជូលៀនម៉ាក់ស្ដាំរបស់ជូលៀនសើស្ដាំរបស់ធារ៉ាបាទជង្គង់ស្ដាំបាទរបស់ធារ៉ាចៃស្ដាំធារ៉ាអូយបាទចៃស្ដាំធារ៉ាចៃស្ដាំធារ៉ាតែកាត់ឆ្វេងមិនវិញដែរណាកៃឆ្វេងរបស់ជូលៀនធារ៉ាកំពុងតែមានឱកាសគៀងតែគៀងនឹងគឺថាមានការតបតមកវិញមកផ្លែល្អផងដែរសម្រាប់ជូលៀនបាទដល់ពេលដួដល់2នាក់កែឆ្វេងអូខៅឆ្វេងកែឆ្វេងវត្តធារ៉ាកែឆ្វេងធារ៉ាបាត់ឆ្វេងធារ៉ាកែឆ្វេងធារ៉ាកែស្ដាំធារ៉ាតាក់ហុកបាត់បាត់បាត់កែស្ដាំចូលពេញអូយបាទជូធៀមតិចសិនជូលៀនបាទជារងសំដសាគាត់មិនទួលគាត់មិនទួលរក្សាចំហតាំងគុំបាទតតាំងជាមួយនឹងធារ៉ាគាត់ពេលធារ៉ាបាទឱកាសចេញកែច្រើនតែទៅលើផ្ទៃមុខរបស់ជូលៀនបាទចប់ទឹកទី2បាទទស្សនារូបភាពយឺតនេះអូយកែងបោះស្ដាំរបស់ធារ៉ាបាទការពីទឹកទី2អញមិញបាទជាសំដសាបាទសសាជូលៀនបាទនេះលោកអ្នកទស្សនាឃើញផ្ទាល់គាត់ថាកែងបាត់ចូលពេញតែមិនដួលដល់សោះបាទសុកចិត្តបែកហើយរក្សាចំហបាទប្រគួតហើយគាត់សងវិញមួយក៏ល្អរបស់គាត់ដែរបាទសម្រាប់ជូលៀនតែប្រហែលអាចគ្រោះថ្នាក់របស់គាត់ដែរបាទទីដូចកន្លែងនេះគាត់កាត់កែងឆ្វេងតែត្រូវកែងស្ដាំកែងឆ្វេងបាទរបស់ធារ៉ារាវៃលក្ខណៈទប់ដង្ហើមតែម្ដងបាទមិនឲ្យដកខ្សោតន់ទេការសម្រុករបស់ធារ៉ាបាទសូមអញ្ជើញទស្សនាជាបន្តទៀតទឹកទី3ដែលជាទឹកដាច់ព្រាត់ការប្រកួតម៉ារ៉ាតុងគុណខ្មែរដណ្ដើមប្រាក់លានអន្តរជាតិបាទបង្គោលក្រហមធារ៉ាបង្គោលខៀវជូលៀនបាទពីដៃទាត់ក្រោមរបស់ជូលៀនសងម្ដាយស្ដាំវិញខុសទាត់ស្ដាំវាជើងជាប់តែកត្រាក់ចេញវិញទាត់បាទបាក់ស្ដាំរបស់ធារ៉ាកៃស្ដាំធារ៉ាចាប់ផ្ដើមទៀតហើយបាទធាក់ស្ដាំធារ៉ាចូលពេញតែម្ដងបាទលោកអញ្ញាក្រាបបែកមកប្រគួតក្តារសង់មានតែគាត់មើលរបួសសិនអូការប្រគួតទៀតបានបាទមិនអីទេហាក់ស្ដាំហាក់ស្ដាំបានបាត់ឆ្វ
្វេងបាត់ចង់ចូលចាប់តែធីរ៉ាលោតធាក់ជើងស្ដាប់មួយទៀតបាត់ជ្រុងជើងសែបាត់ស្ដាប់រត់ធីរ៉ាគាត់ស្ដាប់ធីរ៉ាគាត់តាមសងបាត់ស្ដាប់រត់ធីរ៉ាបាត់ធាក់ស្ដាប់បាត់រត់ធីរ៉ាគាត់តាមសងរបស់ជូលៀនចង់ទាត់ទោសឲ្យដួលក៏មិនដែរអត់ដួលអូយតែស្ដាប់ទៀតហើយបាទរបស់ធីរ៉ាញែកប្លោះពុំទៅវែកប្លោះវែកប្លោះមកឃើញធាក់បាទធាក់ប្លោះគុំតែម្ដងការធាក់របស់ធីរ៉ាធាក់ស្ដាប់មួយទៀតដល់អើបាទលោកធាក់ស្ដាប់របស់ធីរ៉ាអូម្ដាយឆ្វេងសងវិញបានល្អរបស់ជូលៀនមកស្ដាប់កែឆ្វេងកែស្ដាប់បាទរបស់ធីរ៉ាមកស្ដាប់សងរបស់ជូលៀនឈៀមបន្តការហូរទៀតហើយបាទបាទពិនិត្យរបស់មិនតែទីសិនបាទបន្តពីឈៀមនៅតែបន្តការហូរទៅរមែងថ្ងៃនេះទៅរួមជាមួយខ្ញុំទេបាទធាក់ឆ្វេងមិនបង្អង់ទេបាទបន្តកម្មក៏បានអូយរអិលដួលទៀតហើយបាទបាទមកស្ដាំរបស់ធីរ៉ាទាត់ដល់សងរបស់ជូលៀនបាទតែស្ដាំពេញផែកែងស្ដាំមួយទៀតកែងឆ្វេងកែងឆ្វេងកែងឆ្វេងបាទរកកែងគួរបាទខ្ញាញ់បាទខ្ញាញ់នេះបាទត្រិនត្រូវកោឈៀមអាចទួស្រុតកថាបានហើយគោះតែងតែងតែធ្ងន់បាទចាប់ទឹកទី3សំសរសារដល់ជូលៀនមកពីប្រទេសបារាំងនេះពិតជារឹងមែនទែនបាទធីរ៉ាវាយចង់គោដៅល្អល្អមិនទួលមិនផ្លត់បាទស៊ូបែកហូរឈាមមកលោកអាញាការ៉ាបញ្ឈប់ឲ្យជូតឈាមតែឲ្យលោកអាញាការ៉ារាប់អាញាការ៉ារាប់គឺអត់ទេបាទទស្សនារូបភាពយឺតបាទជឿថាគូនេះពិតជាជក់ចិត្តបាទបាទនេះកែងបាត់ស្ដាំបាត់បាត់ឃុំបាត់បាទជីយឹមតាំងឃុំសម្រាប់បាជូលៀនតែតាំងឃុំជាប់ធីរ៉ាគាត់លេខធាក់ប្លោះឃុំបានល្អបាទបាទនេះធាក់ប្លោះឃុំបាទចូលពេញមុខតែម្ដងសូមសរីជនជាទីមេត្រីការប្រកបប្រកួតចប់3ទឹកយ៉ាងជក់ចិត្តបំផុតចៅក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់ដោយឯកច្ឆន្ទជ័យជំនះនិងខ្លៃជាបេក្ខភាពវាបដាច់ព្រាត់ប្រាក់លៀនកូជុលបានទៅលើកីឡាករបងគុលក្រហមធឿនធីរ៉ាបាទជ័យជំនះបានទៅលើធឿនធីរ៉ាបងគុលក្រហមនៅព្រៃវែងខ្ញុំគិតថាទូទាំងខេត្តព្រៃវែងគឺកំពុងតែមើលនៅលទ្ធផលរបស់ធឿនធីរ៉ានេះពេលបន្តិចទៀតនេះដែរបាទការជួបនេះរវាងអ្នកទាំងពីរគឺជាការសងសឹកបតាមគណៈកម្មការរៀបចំការប្រកួតដែលបានដឹងអំពីការជួបនេះអ្នកទាំងពីរកម្មវិធីដ៏ល្បីមួយនៅប្រទេសថៃគេហៅថា Max 1ហេតុអីបានស្មើកាលពីនៅស្រុកថៃដោះស្រាយគ្នានៅស្រុកខ្មែរវិញម្ដងបង្គោលក្រហមធឿនធីរ៉ាអ្នកខេត្តព្រៃវែងបង្គោលខៀវសិង្ហតាមប៉យុទ្ធភូមិអ្នកខេត្តបុរីរម្យ
ចឹងដល់ពេលដែលវាយជាមួយថៃធឿនជារដូអេរីយ៉ាបតបន្តិចបាទទត់លើហើយទត់ក្រោមសិង្ហដាំមិនតន់តបុយស្នៀតដែរដល់ហើយទេសិង្ហដាំរៀងទៀបជាងធឿនជារបន្តិចចូលគៀកចាប់ជាលើត្បូងជួងបឹកចាក់មកជួងវិញបឹកមួយទៀតមួយមួយណែនស្ទូហាក់តបពេលសិង្ហដាំធឿនជារទត់ឆ្វេងជើងក្នុងទត់ឆ្វេងមកជើងវិញរងជាប់យកមួយមួយវាយជាមួយបរាំងក្បាច់ផ្សេងវាយជាមួយថៃក្បាច់ផ្សេងធឿនជារាដឹងអំពីតលបិចេកាប្រកួតម៉ាច់ជើងនេះពីពាក់កញ្ចឹងកបាទពីធឿនជារាទៅលើស៊ីងដាំយោជមួយសាជាពីសាចូលធាក់ស្ដាំពីស៊ីងដាំធឿនជារាទប់ឲ្យកញ្ជួយមកវិញដល់ស្រាលស្រាលទៅលើស៊ីងដាំយកមួយមួយយោជមួយមួយពីធឿនជារាយកមួយសាទៀតឃើញសម្បល់ឃើញកពស់ឃើញរៀងធឿនធីរាសណោះវ៉នវីវ៉ាកាលពេលពេញខាំងស្តៀនរៀងអញ្ចឹងបាទបោះឆ្វេងទៅពីធឿនធីរាសិង្ហដាំថយផុតសិង្ហដាំក៏តេះជើងក្រោមធីរាក៏ធាក់មកជើងស្ដាំរៀងតឹងជើងតិចហើយ1 2ទុតឆ្វេងវិញចាប់ជើងដល់ម្ដាយដល់ពីដៃដល់ទុតឆ្វេងមួយទៀតអូយស្រីវណាស់បាទលឿនលឿនរហើយមុខរបស់សិង្ហដាំសកតក៏ចាក់ទៅគួងពីធឿនធីរារុញក្បាលចេញមកទៅចាក់ទៅជួងទៀតពីធីរាលោកចាក់វិញពីស៊ីងដាំកាច់កាច់ទៅចាក់តិចតិចរុញទៅមុខតិចកាច់ហើយក៏ទៀះជួងសាភាសាទៀតសកុតកោចុះក្រោមចាក់មកជួងទៀតពីធឿនធីរាស៊ីងដាំក៏មិនអាចធ្វើអ្វីបានតទៅទៀតដែរមានតែអញ្ញាកណ្ដាលលោកអ៊ឹមខេមរិនញែកចេញពីគ្នាវិញតរិចបដៃពីធឿនធីរាព្រីពីទៅភាសាទៀតចាប់ទឹកមួយហើយទៀតទេអញ្ចឹងនៅមានការបញ្ចេញស្នៀតបន្តបន្តទៀតបាទវគ្គផ្ដាច់ព្រាត់ដណ្ដើមប្រាក់លៀនម៉ារ៉ាតុងគោចូលទឹកទី2បកុលក្រហមធឿនធីរាបកុលខៀវសិង្ហដាំបយុទ្ធភូមិអំបញ្ញមិញបើនិយាយពីការចំណាយកម្លាំងគឺធឿនធីរាចំណាយកម្លាំងច្រើនជាងសិង្ហដាំទុកឆ្វេងពេញមិនដាំពេញឆ្វេងថែមទៀតអូយបេះចូលពេញពេញកំភ្លៀងរបស់សិង្ហដាំជគួងពេញរ៉ៃពេញមួយរ៉ៃចាក់មួយទៀតហើយពីធឿនធីរាក៏គាត់មុខចេញបន្តិចតែសិង្ហដាំជាយឹមរឹតអប់រឹតអប់ដើម្បីកុំឲ្យធឿនធីរាធ្វើអ្វីកើតប្រមាណស្នៀតអំបញ្ញមិញនេះសិង្ហដាំស្ទើរតែគាំងតែមើលគាត់អាចនឹងឈរបានហាក់មកជើងចាប់ដល់ទៅវិញទៀតដល់ខែមួយទៀតសម្រុកចាប់បដោទៀតពីធឿនធីរាជឹកគួងធីរាជឹកគួងសិង្ហដាំបែរមកវិញជឹកគួងសិង្ហដាំរុញកែងពីធីរាបូតមកកែងទៀតហើយជឹកគួងធីរាតែសិង្ហដាំចេះរលាស់ឲ្យត្រូវខ្នាច់ឲ្យធឿនធីរាបាត់កលែងខ្លួនរួលដើរចូលធាក់មកជើងឆ្វេងរបស់សិង្ហដាំធីរាទល់ខំធីរាទល់ខំមើលតែម្ដងបាទចូលចាប់កញ្ញិចទៀងកកបានបាត់មកកែងចុកមកជឹកគួងវិញពីសិង្ហដាំចាប់កសាទៀតគូវាជើងផ្ដួលតែដួលមិនបាត់អស់ពេកទេដាក់ពីដើមរទីទេគោលដៃទុកជើងម្នាក់មកច្រាស់នេះមួយទាត់ជើងមួយវាយដៃវិញថែមពីដៃទៀតអុកបច្ចុប្បន្នសងចូលរុះគ្រូកែងរបស់ធីរាជឹកគួងធីរាកាច់សម្រាប់កកទីកែងស៊ីងដាំចាប់កាច់ដើរទៅមុខជឹកគួងធីរារុញមកវិញកែងធីរាបោតជឹកគួងវិញជឹកគួងធីរាតែស៊ីងដាំផ្ទះមិនបានត្រូវពេញខ្លាំងខ្លាំងដូចធឿនធីរាទេមែនតែនទៅបាទចង់ទឹកទី2ទៀតទៅហើយចូលចាប់ជាថ្មីមក
ដោយចាប់អ្នកណាកំពុងទៀតត្រេះជើងក្រុមចាក់មកជួងកល់ចាក់ឆ្វេងមកចាក់ឆ្វេងទៅវិញដែរជួងក្នុងគ្នាចាប់ក្រោមម្ដងចាប់ក្រោមម្ដងជ្រេងអញ្ញាកណ្ដាលញែកចេញពីគ្នាហើយក៏ដល់ពេលវេលាចាប់ទឹកទី2ដែររួមទាំងបងប្អូនដែលកំពុងទស្សនាផ្ទាល់តាមការ live នៅលើ Facebook page របស់ CMC ផងដែរនេះជាសកម្មភាពនៃការប្រកួតទឹកទី2កន្លងទៅនៅពេលដែលតបោកគ្នាហើយនោះបាទការព្យាយាមណែបូតកែងកន្លែងនេះបាទឆាប់នឹងគៀមរបស់សិង្ហដាំបាទហើយមួយទៀតក៏គាត់មកកែងក៏ចាក់មកជង្គង់ក៏បានត្រូវសិង្ហដាំបាទគាត់បលាត់ឲ្យទឿនធីរ៉ាដួលត្រង់នេះគឺវាយបលិចចុងច្រមុះបន្តិចបាទកែងក៏បុកកណោទៅថែមបញ្ឆាបុកគាត់កន្លែងនេះគឺល្អណាស់នៅសល់3ទឹកទៀតទស្សនិកជននៅក្នុងការប្រកួតម៉ារ៉ាតុងផ្ដាច់ព្រាត់ដណ្ដើមប្រាក់លៀន2ពេលជាប់ទៅកម្លាំងកោជុលអ្នកឈ្នះបាន4លានរៀលបូកនឹងថ្លៃខ្លួនកាលប្រជុំទី1អ្នកចាញ់បាន2លានរៀលបូកនឹងថ្លៃខ្លួនកាលប្រជុំទី1អញ្ចឹងម្នាក់អ្នកឈ្នះបាន1000ក្រាស់បាទហើយអ្នកចាញ់បានស្ដើងទេបាទបានត្រឹម1000អីទេជង្គង់ទៀតទៅទៀតមករុញកកចុះរត់ចាក់បិញគួមួយលហើយងាបាទលហើយងាកាច់ទៅវិញទៅមកកាច់ទៅវិញជង្គង់ទីរ៉ាជង្គង់ស៊ីដាប់ជង្គង់ទីរ៉ាជង្គង់ស៊ីដាប់ជង្គង់ទីរ៉ាជង្គង់ស៊ីដាប់ជង្គង់ទីរ៉ាអូយទាញមិនសាច់ជង្គង់ទីរ៉ាសកត់កោចុះជន់មិនជង្គង់ឡើងទៅលើស៊ីដាប់ថយចូលចាំទី3ទីរ៉ាបោះជង្គង់ឆ្វេងស៊ីដាប់ទឹកឆ្វេងបាត់ឆ្វេងកែងឆ្វេងកែងឆ្វេងកែងឆ្វេងរបស់ធៀងទីរ៉ាស៊ីដាប់មិនស្រុតទេស៊ីដាប់នៅទប់ទល់បាននៅការប្រើការចាប់និងប្រើជង្គង់ច្រើនផ្លែជង្គង់ល្អដូចគ្នាបាទស៊ីងដាំនេះមិនញើទេក្នុងការចូលចាប់ចាក់ជង្គង់របស់ស៊ីងដាំមាត់ស្ដាំធ្វើពេញពីស៊ីងដាំកែងវិញពីធឿនធីរ៉ាជង្គង់ស៊ីងដាំទៀតកុំឲ្យជើងទៅជង្គង់ស៊ីងដាំចាប់ល្មិតល្មួតជង្គង់ធីរ៉ាជង្គង់ស៊ីងដាំឲ្យតែលេខក្បាច់ចាប់បែបនេះគឺថាទៅមកបាទបុស៊ីដាំអត់ចង់វាយពីថ្ងៃទេវាយពីថ្ងៃចាញ់អើយកៃឆ្វេងរត់ទៀតណាកៃឆ្វេងទៀតណាកៃឆ្វេងទៀតណាបីកៃជួបគួរមួយទៀតគុំឆ្វេងទៀតទៀតណាបីកៃមួយជួបមួយស៊ីដាំក្រាបតែម្ដងឥឡូវនេះស៊ីដាំងើបទាំងងុតមុខឡើយទេទីរ៉ាធាក់មកជើងប៉ើងចាក់មកជង្គង់ទៀតកែងមួយទៀតទៅទីរ៉ាភ្លេងមិនទាន់ទាំងគោះផងភ្លេងមិនទាន់ទាំងគោះផងជ័យគុណខ្មែរជ័យគុណខ្មែរធឿនទីរ៉ាទទួលជ័យជំនះដោយផ្ដួលគូប្រកួតឲ្យសន្លប់នៅក្នុងទឹកទី3អស់ចាមែនទែនសន្លប់ដួលលើកទី1បីកែងមួយជង្គង់ដួលលើកទី2ភ្លៀមគឺមួយជើងហើយនិងមួយកែងតបឲ្យស៊ីងដាំបោយុទ្ធភូមិនិងដេកមិនទាន់បានងើបពេញបានស្មារតីផងអស់ចាមែនទែនកំពូលអ្នកប្រដាល់គុណខ្មែរធឿនធីរ៉ាយកមកទស្សនារូបភាពម្ដងទៀតនៅពេលដែលបុកមួយហើយបុកទី2ហើយក៏ទៀតចាក់មកជង្គង់ទៀតម៉ង់ទៅស្រុកតែម្ដងលើកទី2គ្រាន់តែងើបភ្លៀមធាក់មកជើងហើយក៏លុតចាក់មួយទៀតហើយក៏បោតមកកែងឆ្វេងទៀតទៅក្រឹបបាទទៅក្រឹបតែម្ដងអស់ចាខ្លាំងណាស់អស់ចាមែនទែនអ្នកប្រដាល់មកពីសមាគមកីឡាប្រដាល់ក្រសួងកសិកម្មអស់ចាមែនទែនអ្នកប្រដាល់មកពីខេត្តព្រៃវែងអស់ចាមែនទែនអ្នកប្រដាល់គុណខ្មែរធឿនធីរ៉ាទស្ស
រីជនជាទីមេត្រីតាមរយៈការផ្ដួលគូប្រកួតរបស់ខ្លួនឲ្យសន្លប់នៅក្នុងទឹកទី3ម្ចាស់ប្រាក់លៀនកូជុលបានទៅលើកីឡាករបង្គោលក្រមទឿនធីរ៉ាបាទខ្ញុំបានក៏សូមគោរពអញ្ជើញបាទឯកឧត្តមតែមឿនប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជាបាទក៏ដូចជាឯកឧត្តមខំផុនរុងសាបាទផ្ដល់កិត្តិយសនៅក្នុងការប្រគល់បាទនៅរង្វាន់កិត្តិយសដល់កីឡាករទាំងពីរបាទសូមអញ្ជើញស៊ីងដាំបាទឡើងមកលើសិនមកបាទអស្ចារ្យមែនទែនអបអរសាទរដល់គុណខ្មែរទាំងអស់គ្នាមួយបាទបាទនេះគឺជាការខំប្រឹងតស៊ូរបស់អ្នកទាំងពីរអញ្ចឹងក៏សូមសហការីបាទយកផ្លាក4លានរៀលបាទប្រគល់ដល់អេដានតែមឿនប្រធានសហព័ន្ធបាទប្រគល់ដល់អ្នកឈ្នះបាទនៅក្នុងការប្រកួតនេះគឺទឹកប្រាក់ចំនួន4លានរៀលបាទហើយសូមគ្រប់អញ្ជើញអេដានខំផុនរុងសាបាទប្រគល់ទឹកប្រាក់2លានរៀលដល់កីឡាករថៃបាទដែលនេះជាការប្រកួតម៉ារ៉ាតុងនៅម៉ារ៉ាតុងកូជុលនៅសប្តាហ៍ទី2បាទនៅឆ្នាំ2018អបអរសាទរដល់អ្នកទាំងពីរទាំងអស់គ្នាម្ដងទៀតបាទបាទសូមអរគុណអាយដាមបាទនៅក្នុងការផ្ដល់កិត្តិយសនៅក្នុងពេលនេះបាទសូមអរគុណកីឡាករបាទដែលបានបញ្ចេញនៅថ្មីដៃក្នុងការប្រកួតដ៏ល្អនៅក្នុងឱកាសនេះដែរបាទទស្សនិកជនជាទីមេត្រីនៅក្នុងការប្រកួតកម្មវិធីកម្ពុជាអ្នកប្រដាល់គុណខ្មែរម៉ារ៉ាតុងកូជុលនឹងមានរៀងរាល់សប្តាហ៍ហើយសប្តាហ៍ក្រោយលោកអ្នកក៏នឹងបានតាមដានបាទនៅព្រឹត្តិការណ៍នៃការប្រកួតម៉ារ៉ាតុងមានកីឡាករល្អល្អជាច្រើនទៀតដែលស្ថានីយ៍ទូរទស្សន៍ CNC សហការជាមួយនឹងប្រូម៉ូទ័រមកពីប្រទេសថៃក្នុងការរៀបចំផ្គូផ្គងការប្រដាល់ដណ្ដើមប្រាក់លាននៅពេលនេះអញ្ចឹងសូមបញ្ជាក់ថាមិនមែនគាត់ត្រឹមតែទទួលបាន4លានរៀលនិង2លានរៀលត្រឹមតែប្រកួតនេះទេកាលពីគាត់ឈ្នះប្រកួតទី1គាត់ទទួលបានទឹកប្រាក់ថ្លៃខ្លួនរបស់គាត់មួយតង់ហើយអញ្ចឹងអ្នកឈ្នះម្ដងគឺមិនក្រោម1000ដុល្លារទេសម្រាប់ការប្រកួតរៀងរាល់សប្តាហ៍ក្នុងកម្មវិធីកូជុលទស្សនិកជនជាទីមេត្រីកម្មវិធីកម្ពុជាអ្នកប្រដាល់ម៉ារ៉ាតុងកូជុលក៏បានឈានចូលដល់ទីបញ្ចប់សូមថ្លែងអំណរគុណជាថ្មីម្ដងទៀតដល់ម្ចាស់ឧបត្ថម្ភកម្មវិធីកូជុលបង្កើនធម៌ពលនិងភាពវៃឆ្លាតជាមួយវីតាមីន B6 B12 និងតូរីនអរគុណផងដែរដល់ sponsor កាត់បន្ថយការស្រេកទឹកនិងបំពេញសារធាតុរ៉ែដែលបាត់បង់យ៉ាងឆាប់រហ័សនឹងសូមអរគុណដល់បងប្អូនដែលបានតាមដានទស្សនាកម្មវិធីតាំងពីដើមរហូតដល់ចប់យើងជួបគ្នានៅសប្តាហ៍ក្រោយខ្ញុំបាទនិងក្រុមការងារទូរទស្សន៍ CNC សូមជម្រាបលាបាទ